បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទពេលនេះខ្ញុំបាទសូមមកបង្ហាញជូនពុកម៉ែបងប្អូនតាមរយៈរូបភាពបាទហើយរុក្ខជាតិមួយប្រភេទនេះមានឈ្មោះរហូតដល់ទៅតែ3បាទឈ្មោះទី1ឈ្មោះថាផ្កាកងឈ្មោះទី2ឈ្មោះថាផ្កាចិញ្ចៀនចំណែកទី3ឈ្មោះថាផ្កាអាចមន់បាទខ្ញុំបានផុសវីដេអូខ្លីកាលពីវេលាមុនបាទពុកម៉ែបងប្អូនមួយចំនួនលោកប្រាប់ថាដូចជាផ្កាផ្កាចិញ្ចៀនឬផ្កាអាចមន់ជាដើមបាទពិតជាត្រឹមត្រូវណាស់ចំពោះពុកម៉ែបងប្អូនដែលខមមិនមកបាទពីព្រោះបាទពុកម៉ែបងប្អូនបាទផ្កាមួយប្រភេទនេះមានឈ្មោះរហូតដល់ទៅ3ឯណោះអញ្ចឹងបាទពុកម៉ែបងប្អូនបាទទម្លាប់ហៅជាប្រភេទណាមួយអញ្ចឹងក៏វាមិនខុសដែរណាពុកម៉ែបងប្អូនបាទចំណែកខ្ញុំផុសជាវីដេអូខ្លីបាទត្រឹម15វិនាទីអញ្ចឹងខ្ញុំមិនបានរៀបរាប់នៅឈ្មោះផ្កាមួយប្រភេទនេះទាំង3ទេសូមអធិស្ឋានដោយសេចក្តីអនុគ្រោះចំពោះពុកម៉ែបងប្អូនផងដែរហើយសម្រាប់នៅពេលនេះខ្ញុំបាទសូមនឹងជម្រាបជូនណាអំពីអត្ថប្រយោជន៍នៃផ្កាកងជូនពុកម៉ែបងប្អូនបាទដូចខាងក្រោមបាទផ្កាកងមានអត្ថប្រយោជន៍បាទការព្យាបាលបាទការព្យាបាលបាទរោគរលាកស្បែកតាអកបោសស្រែងគេយកស្លឹកផ្កាកងស្រស់ដាក់ទឹកឃ្មុំចំនួនសមល្មមដាំឲ្យពុះដាក់ទឹកសូមអធិស្ឋានចំពោះពុកម៉ែបងប្អូនបាទដាក់ទឹកចំនួនសមល្មមដាំឲ្យពុះសម្រាប់លាងបាទបើរបួសមានហូរឈាមឬបោកទង្គិចផ្ទាំក្នុងយកស្លឹកស្រស់បុកបិទបំពោកបាទផ្កាកងស្ងួតដាំទឹកហូបក្នុងកម្រិត6ទៅ10ក្រាមសម្រាប់ព្យាបាលក្អកលាក់ឈាមដែលបណ្ដាលមកពីរបេងឬផ្កាកងស្ងួតចំនួន30ទៅ60ក្រាមដាំទឹកហូបសម្រាប់ព្យាបាលគ្រុនក្តៅគ្រុនដាសាយមរិញឈឺសន្លាក់ឆ្អឹងរបួសបោកទង្គិចកំណត់សមគាល់ប្រើហួសកម្រិតនិងបណ្ដាលឲ្យក្អួតវិលមុខបាទអញ្ចឹងរូបមន្តនេះលោកបានបញ្ជាក់ហើយណាពុកម៉ែបងប្អូនបាទសូមប្រើដោយប្រុងប្រយ័ត្នផងណាបាទមុននឹងប្រើផ្កាកងបាទសូមពុកម៉ែបងប្អូនអធិស្ឋានបាទលំអិតព័ត៌មានបន្ថែមណាពុកម៉ែបងប្អូនបាទអញ្ចឹងសូមបញ្ជាក់ម្ដងទៀតក្រែងលោកពុកម៉ែបងប្អូនបាទគាត់ស្ដាប់មិនបានច្បាស់លាស់អញ្ចឹងសូមបញ្ជាក់ដោយសេចក្តីអនុគ្រោះណាចំពោះពុកម៉ែបងប្អូនបាទផ្កាកងស្ងួតបាទដាំហូបក្នុងកម្រិត6ទៅ10ក្រាមបានន័យថាយើងដាំហូបបើសុខភាពយើងល្អយើងអាចដាក់10ក្រាមបើសុខភាពយើងរៀងខ្សោយខ្លាំងដាក់ត្រឹមកុំដល់10ក្រាមត្រឹម6ក្រាមទេពុកម៉ែបងប្អូនមកយើងថាកន្លះខាំបាទយើងថា6បាទយើងថាកន្លះខាំចុះបាទបើសុខភាពគាត់ល្អយើងអាចដាក់1ខាំណាពុកម៉ែបងប្អូនបាទហ្នឹងចំពោះផ្កាបាទចំពោះស្ងួតណាផ្កាស្ងួតហើយឬផ្កាកងស្ងួតដដែលណាពុកម៉ែបងប្អូនបាទយើងអាចប្រើបានពី30រហូតដល់60ក្រាមអញ្ចឹងបានន័យថាកម្លាំងបាទកម្រិតកម្លាំងរបស់ថ្នាំនេះផ្កាខ្លាំងបាទផ្កាខ្លាំងជាងរឹសណាពុកម៉ែបងប្អូនអញ្ចឹងប្រើកុំឲ្យហួសពី60ក្រាមក្នុងមួយថ្ងៃដាំទឹកហូបក្នុងមួយថ្ងៃណាពុកម៉ែបងប្អូនបាទបើ60ក្រាមយើងគិតថា6ខាំវាខ្លាំងដែរណាពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនយកទៅដាំពិសាអញ្ចឹងគួរកុំពិសាកុំហុកពេកណាពុកម៉ែបងប្អូនណាបាទខ្លាចយើងខ្លាចក្អួតឬវិលមុខអញ្ចឹងពុកម៉ែបងប្អូនកុំពិសាកុំហុកពេកក្នុងរយៈពេលមួយថ្ងៃនេះបាទពុកម៉ែបងប្អូនអាចហូបត្រឹមតែ1លីត្រទៅ1លីត្រអីបានហើយណាបាទដោយហូបក្នុងមួយដងត្រឹមកន្លះកែវកាហ្វេបានហើយបាទកែវកាហ្វេតកកយើងណាបានហើយណាពុកម៉ែបងប្អូនណាបាទយើងហូបកន្លះកែវអញ្ចឹងទៅ
បាទយើងហូបកន្លះកែវអញ្ចឹងហើយយើងដើរទៅនេះទៅនោះតិចតួចអញ្ចឹងណាពុកម៉ែបងប្អូនបាទ4 10 20នាទីក្រោយចាំយើងមកហូបកន្លះកែវទៀតបាទយើងហូបរបៀបនេះទៅមិនមានផលប៉ះពាល់ណាបាទទៅមិនមានផលប៉ះពាល់ពីព្រោះបាទលោកបានបញ្ជាក់ហើយបាទកំណត់សម្គាល់បាទប្រើហួសកម្រិតនិងបណ្ដាលឲ្យក្អួតឬវិលមុខអាក្អួតវិលមុខនឹងហើយហៅថាពុលណាពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនឲ្យប្រើតាមកម្លាំងបាទតាមកម្លាំងរបស់ខ្លួនដោយសេចក្តីអនុគ្រោះផងណាពុកម៉ែបងប្អូនបាទសូមអធិស្ឋានបាទវីដេអូវែងហើយបាទសូមអធិស្ឋានសូមអរគុណសូមជម្រាបលាបាទ